ក្រសួងការពារជាតិប្រមានចាត់វិធានការលើជនស៊ីវិលដែលប្រើប្រាស់ស្លាកលេខកាមេរ៉ាភូមិន្ទសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00អគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិបានចេញសេចក្តីជូនដំណឹងព្រមទាំងប្រមានចាត់វិធានការច្បាប់ចំពោះអ្នកប្រើប្រាស់ស្លាកលេខកាមេរ៉ាភូមិន្ទក្រោយទទួលការរិះគន់ពីសាធារណជនជាពិសេសប៉ះពាល់ដល់កិត្តិយសនៃកងយោធពលកាមេរ៉ាភូមិន្ទនេះបើតាមសេចក្តីជូនដំណឹងដែលអង្គភាពសារព័ត៌មានទទួលបាននៅព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2024នេះនាយកដ្ឋានសម្ភារៈបច្ចេកទេសបញ្ជាក់ថាក្នុងរយៈពេលចុងក្រោយនេះសង្កេតឃើញកើតមាននៅបាតុភិបមួយចំនួនដែលធ្វើឲ្យប៉ះពាល់ដល់សង្គមសាធារណៈដូចជាបញ្ហាគ្រោះថ្នាក់ចរាចរណ៍បុគ្គលអ្នកប្រើប្រាស់មួយចំនួនមានភាពក្រអឺតក្រទមមិនស័ក្តិសមជាមន្ត្រីយោធាធ្វើឲ្យមានការវាយតម្លៃនិងទទួលការរិះគន់ពីសាធារណជនជាពិសេសប៉ះពាល់ដល់កិត្តិយសនៃកងយោធពលខេមរភូមិន្ទទាំងមូលដូច្នេះហើយដោយអនុវត្តតាមអនុក្រឹត្យលេខ77អនុក្របកចុះថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2008អ្នកប្រើប្រាស់ត្រូវតែជានាយទាហានដែលមានសិទ្ធិពេញលិញដោយមិនអនុញ្ញាតឲ្យជនស៊ីវិលឬជនបរទេសប្រើប្រាស់បានឡើយនាយកដ្ឋានសម្ភារៈបច្ចេកទេសបានឲ្យដឹងបន្តថាការប្រើប្រាស់យានយន្តពាក់ស្លាកលេខចរាចរណ៍ខេមរភូមិន្ទត្រូវស្របតាមការកំណត់របស់ក្រសួងការពារជាតិចំពោះក្រុមហ៊ុនសហការវិនិយោគវិស័យការពារជាតិនានាក៏ត្រូវបានអនុវត្តដូចគ្នាទន្ទឹមនឹងនេះក្នុងករណីដែលអនុវត្តការប្រើប្រាស់ផ្ទុយខុសពីខ្លឹមសារខាងលើអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពារជាតិនឹងចាត់វិធានការតាមច្បាប់ជាធរមានម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក